អរគុណសម្រាប់ការជួយមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបបែបខ្មែរគឺញាំស្វាយត្រីឆ្អើរនិងកំពឹសលីងណាបងប្អូនដែលមានរសជាតិឈ្ងុយឆ្ងាញ់ពិសេសចាគ្រាន់តែបានឃើញភ្លាមគឺចង់ញ៉ាំផ្លែតតែម្ដងណាជាពិសេសទៅទៀតគឺមានវីតាមីនចម្រុះពណ៌ចម្រុះរសជាតិជាមួយនឹងវិធីធ្វើងាយៗហើយលឿនរហ័សទៀតផងចាសូមបងប្អូនចូលរួមទស្សនាជាមួយនឹងខ្ញុំដល់ចប់ជាមួយនឹងវិធីធ្វើងាយៗណាចាជាពិសេសកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាគ្រឿងផ្សំពិសេសរបស់នាងខ្ញុំថ្ងៃនេះបងប្អូនគឺមានសាច់ជ្រូក3ជាន់ចាដែលនាងខ្ញុំបន្ថែមជាមួយនឹងស្បែកជ្រូកដែរណាចាជាមួយនឹងគ្រឿងផ្សំពិសេសមួយទៀតនេះដែរបងប្អូនគឺកំពឹសចាហើយនាងខ្ញុំក៏មានបន្ថែមជាមួយនឹងត្រីឆ្អើរដូចគ្នាចាថ្ងៃនេះដែរគឺនាងខ្ញុំប្រើត្រីឆ្អើរត្រីកេះណាបងប្អូនសម្រាប់បន្លែវិញគឺនាងខ្ញុំមានស្វាយរហូតចាមាននៅការ៉ុតមាននៅស្លឹកខ្ទឹមបងប្អូនសម្រាប់យើងលីងជាមួយនឹងកំពឹសចាហើយក៏មាននៅម្ទេសម៉ាឡេជាមួយនឹងម្ទេសហិលចាសម្រាប់ជីវិញគឺនាងខ្ញុំមាននៅជីនាងវងចាហើយនេះគឺជីថ្ពាល់ត្រីជាមួយនឹងជីអង្កាមបងប្អូនចាដែលនាងខ្ញុំដាំដោយខ្លួនឯងចាសម្រាប់ជីនឹងគឺបេះមកភ្លាមគឺមានក្លិនឈ្ងុយមែនតើណាបងប្អូនចាសម្រាប់នៅពេលដែលយើងដាក់ញោមទៅគឺមានក្លិនឈ្ងុយឆ្ងាញ់ណាស់ចាហើយសម្រាប់គ្រឿងផ្សំផ្សេងទៀតណាបងប្អូនគឺមានដូចជាខ្ទឹមសខ្ទឹមក្រហមចាជាមួយនឹងស្ករសជាមួយនឹងស្ករក្រហមជាមួយនឹងទឹកត្រីហើយក៏មានជាមួយនឹងអំបិលខ្នុរចាហើយចុងក្រោយណាបងប្អូនចាគឺសណ្តែកដីជាគ្រឿងផ្សំដែលសំខាន់ណាចាតែមិនអាចខ្វះបានណាឥឡូវនេះគ្រឿងផ្សំរបស់នាងខ្ញុំគឺរៀបចំរួចស្រេចហើយចាសូមអញ្ជើញមកទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នាណាចាជាដំបូងគឺនាងខ្ញុំចាប់ផ្ដើមចំហុយសាច់ជ្រូកសិនណាបងប្អូនសម្រាប់សាច់ជ្រូកនេះដែរគឺនាងខ្ញុំដាក់ដាំទឹកក្នុងឆ្នាំងចំហុយឲ្យពុះហើយទើបយើងដាក់សាច់ជ្រូកចំហុយដោយបន្ថែមជាមួយនឹងអំបិលបន្តិចចាដើម្បីឲ្យសាច់របស់យើងហ្នឹងគឺមានជាតិចាសម្រាប់សាច់និងស្បែកនេះបងប្អូនប្រសិនបើយើងចំហុយគឺមានរសជាតិឆ្ងាញ់ជាងយើងស្ងោរចាសម្រាប់រយៈពេលនៃការចំហុយវិញគឺអាស្រ័យទៅលើសាច់ហើយនិងស្បែករបស់យើងណាបងប្អូនតាក្រាស់ឬក៏ស្ដើងណាចានៅពេលដែលដាក់សាច់ចំហុយហើយគឺនាងខ្ញុំចាប់ផ្ដើមរៀបចំបន្លែវិញម្ដងចាចាប់ផ្ដើមឈូសស្វាយរបស់យើងនឹងជាសរសៃបងប្អូនចាសម្រាប់ញោមស្វាយថ្ងៃនេះគឺនាងខ្ញុំប្រើស្វាយរហូតចាសម្រាប់សាច់ស្វាយរហូតនេះគឺស្រួយឆ្ងាញ់បងប្អូនហើយរសជាតិវិញក៏ជូរឆ្ងាញ់ល្អដែរចាផ្លែស្វាយមានអត្ថប្រយោជន៍ជាច្រើនសម្រាប់សុខភាពសម្បូរទៅដោយវីតាមីន C មានសារធាតុប្រឆាំងអង់ទីអុកស៊ីដង់ជួយឲ្យសាច់ស្បែកស្រស់ថ្លាភ្លឺរលោងហើយក្មេងជាងវ័យបងប្អូនជួយការពាររោគគ្រុនផ្ដាសាយបំបត្តិការចិញ្ចៀមតាមជើងធ្មេញបំផាការរ៉ាក់ក្តៅខ្លួនទៀតផងចាបន្តមកទៀតណាបងប្អូនគឺនាងខ្ញុំធ្វើការឈូសការ៉ុតរបស់យើងនេះជាសរសៃដូចគ្នាណាចាសម្រាប់ការ៉ុតនេះវិញគឺជួយដល់សុខភាពភ្នែកចាធ្វើឲ្យតុល្យភាពជាតិស្ករក្នុងឈាមរបស់យើងល្អសម្រាប់ជួយគ្រប់គ្រងទម្ងន់អាចកាត់បន្ថយហានិភ័យនៃជំងឺមហារីកចាការ៉ុតជួយសម្រួលសម្ពាធឈាមអាចកាត់បន្ថយហានិភ័យនៃជំងឺបេះដូងចាការ៉ុតជួយដល់ភាពស៊ាំរបស់យើងគឺល្អមែនតើណាបងប្អូនសម្រាប់សុខភាពរបស់យើងជាពិសេសគឺភ្នែកតែម្ដងបងប្អូនចាទីនេះវិញបងប្អូនក៏មាននៅវីតាមីននិងអត្ថប្រយោជន៍ជាច្រើនចំពោះសុខភាពរបស់យើងដូចគ្នាណាបញ្ចាញ់ស្វាយនិងការ៉ុតទេបងប្អូនបន្តមកទៀតគឺនាងខ្ញុំចាប់ផ្ដើមហាន់ខ្ទឹមសឲ្យល្អិតណាបងប្អូនគឺសម្រាប់ទុកលីងជាមួយនឹងកំពឹសរបស់យើងណាបន្តមកទៀតគឺនាងខ្ញុំហាន់ខ្ទឹមសនិងខ្ទឹមក្រហមជាចំណិតវិញម្ដងបងប្អូនគឺយើងទុកសម្រាប់លាយជាមួយនឹងទឹកគ្រឿងផ្សំសម្រាប់ញ៉ាំស្វាយបងប្អូនបន្តមកទៀតគឺនាងខ្ញុំហាន់ម្ទេសម៉ាឡេនេះគឺជាសរសៃឆ្មាយើងយកគ្រាប់ចេញអស់សិនសម្រាប់ម្ទេសគឺមានវីតាមីន A វីតាមីន B វីតាមីន C និងវីតាមីន E សំខាន់ណាស់សម្រាប់រាងកាយរបស់យើងដែលត្រូវការប្រើប្រាស់ជាប្រចាំថ្ងៃបងប្អូនសម្រាប់ម្ទេសនេះដែរគឺมันមានរសជាតិហឹរទេអញ្ចឹងប្រសិនបើបងប្អូនបន្ថែមជាមួយនឹងម្ទេសហឹរទៀតគឺធ្វើឲ្យញោមយើងនឹងរឹតតែមានរសជាតិឆ្ងាញ់ណាបងប្អូនបន្តមកទៀតគឺនាងខ្ញុំហាន់ស្លឹកខ្ទឹមដើម្បីយើងទុកលីងជាមួយនឹងកំពឹសបងប្អូនដើម្បីឲ្យកំពឹសលីងរបស់យើងនឹង
គឺមានក្លិនឈ្ងុយឆ្ងាញ់ពិសេសតែម្ដងណាចាហើយសម្រាប់សាច់ជ្រូករបស់យើងវិញណាបងប្អូនក៏ឆ្អិនល្មមដែរចាខ្ញុំយកសាច់របស់យើងហ្នឹងគឺមកហាន់ជាចំណិតទុកសម្រាប់ធ្វើញាំបងប្អូនចាសម្រាប់សាច់យើងឬហាន់រាងស្ដើងបន្តិចទើបញាំទៅចូលជាតិគ្នាបានល្អសម្រាប់មុខម្ហូបញាំនេះប្រសិនបើយើងប្រើសាច់សុទ្ធពេកគឺមិនសូវឆ្ងាញ់ទេបងប្អូនចាសម្រាប់សាច់ជ្រូក3ជាន់នេះបងប្អូនគឺមានទាំងរសជាតិសាច់ជាតិខ្លាញ់ល្អជាតិស្បែកនៅពេលដែលយើងយកមកធ្វើញាំគឺសាច់ទន់ហើយឆ្ងាញ់ខ្លាំងណាស់ចាបន្ទាប់ពីនាងខ្ញុំហាន់សាច់ហើយបងប្អូនគឺនាងខ្ញុំចាប់ផ្ដើមហាន់ស្បែកជ្រូកហ្នឹងរាងស្ដើងណាបងប្អូនចាស្បែកជ្រូកក៏ផ្ទុកនូវបរិមាណដ៏ច្រើននៃ collagen ណាដែលអាចកាត់បន្ថយភាពចាស់នៃកោសិកាដែលមាននៅក្នុងរាងកាយរបស់យើងណាជាពិសេសអ្នកដែលក្តៅខ្លួននឹងឈឺបំពង់កណាបងប្អូនចាស្បែកជ្រូកក៏មានខ្លាញ់ប្រភេទដូចគ្នាទៅនឹងប្រេងអូលីវខ្លាញ់មិនឆ្អែតគឺ 43% ដែលភាគច្រើនជាអាស៊ីតអូលីវបងប្អូនដូច្នេះហើយស្បែកជ្រូកក៏ល្អសម្រាប់សុខភាពរបស់យើងដូចគ្នាណាបងប្អូនបន្តមកទៀតគឺនាងខ្ញុំចាប់ផ្ដើមបេះត្រីឆ្អើរបងប្អូនគឺយើងបេះយកតែសាច់ទេសម្រាប់ស្បែកឆ្អឹងហើយនិងផ្នែកក្បាលគឺនាងខ្ញុំអត់យកទេគឺយើងយកតែផ្នែកសាច់ដើម្បីយកមកធ្វើញាំណាបងប្អូនសម្រាប់ត្រីឆ្អើរថ្ងៃនេះគឺនាងខ្ញុំប្រើត្រីឆ្អើរត្រីកេះតែសម្រាប់បងប្អូនយើងអាចប្រើត្រីឆ្អើរប្រភេទត្រីឆ្អើរអ្វីក៏បានដែរបងប្អូនគឺឆ្ងាញ់ដូចគ្នាបន្ទាប់ពីនាងខ្ញុំបេះយកសាច់ត្រីឆ្អើររបស់យើងរួចហើយបងប្អូនគឺនាងខ្ញុំដាក់ខ្ទះឲ្យក្តៅហើយយើងដាក់សាច់ត្រីឆ្អើររបស់យើងហ្នឹងគឺយើងដាក់ចូលលីងនៅក្នុងខ្ទះហ្នឹងបងប្អូនឲ្យឡើងឈ្ងុយពេញខ្ទះតែម្ដងណាបន្ទាប់ពីនាងខ្ញុំលីងត្រីឆ្អើររួចហើយបងប្អូនគឺនាងខ្ញុំចាប់ផ្ដើមកាត់កំពឹសវិញម្ដងគឺនាងខ្ញុំធ្វើការកាត់កំពឹសហ្នឹងគឺកាត់ព្រុយហ្នឹងឲ្យស្អាតហើយយើងយកទៅលាងទឹកឲ្យស្អាតមុនពេលដែលយើងយកមកលីងណាបងប្អូនសម្រាប់កំពឹសរបស់នាងខ្ញុំគឺស្រស់ល្អមែនតើណាបន្ទាប់ពីរៀបចំកំពឹសស្អាតហើយនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឲ្យក្តៅបងប្អូនទើបយើងដាក់ខ្ទឹមសរបស់យើងហ្នឹងចូលឆាឲ្យឈ្ងុយតែម្ដងបន្ទាប់ពីខ្ទឹមរបស់យើងឡើងឈ្ងុយឈ្ងប់ហើយទើបនាងខ្ញុំបន្ថែមជាមួយនឹងកំពឹសរបស់យើងណាបងប្អូនគឺយើងដាក់កំពឹសហ្នឹងចូលលីងតែម្ដងបន្ទាប់មកគឺយើងធ្វើការឆាកំពឹសរបស់យើងហ្នឹងឲ្យរាងស្ងួតទឹកបន្តិចណាបងប្អូនយើងឆាឲ្យឡើងឈ្ងុយដោយបន្ថែមជាមួយនឹងអំបិលខ្នុរបងប្អូនគឺខ្ញុំបន្ថែមអំបិលខ្នុរចំនួនកន្លះស្លាបព្រាបាយជាមួយនឹងស្ករសក៏កន្លះស្លាបព្រាបាយដូចគ្នាបងប្អូនគឺដើម្បីឲ្យកំពឹសរបស់យើងនឹងមានជាតិកាន់តែឆ្ងាញ់ហើយសម្រាប់កំពឹសនេះដែរបងប្អូនគឺយើងធ្វើការលីងតែមួយផ្លែតទេគឺឆ្អិនហើយងាយស្រួលមែនតើណានៅពេលដែលកំពឹសរបស់យើងស្ងួតល្អហើយឡើងឆ្អិនបែបនេះគឺយើងរោយបន្ថែមជាមួយនឹងស្លឹកខ្ទឹមបងប្អូនដើម្បីឲ្យកំពឹសរបស់យើងនឹងកាន់តែមានក្លិនឈ្ងុយរសជាតិឆ្ងាញ់ប៉ុន្តែគឺកំពឹសលីងរបស់នាងខ្ញុំគឺរួចជាស្រេចតែម្ដងកំពឹសរបស់នាងខ្ញុំបងប្អូនគឺឆ្អិនរួចរាល់ហើយអូយក្លិនឈ្ងុយមែនតើនេះញ៉ាំតែកំពឹសលីងទទេនេះក៏ឆ្ងាញ់ដែរបងប្អូនបន្ទាប់ពីលីងកំពឹសហើយបងប្អូនឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមលាយទឹកគ្រឿងផ្សំរបស់យើងវិញម្ដងដោយដាក់ទឹកត្រីចំនួន2ស្លាបព្រាបាយបងប្អូនសម្រាប់អំបិលវិញគឺនាងខ្ញុំប្រើចុងស្លាបព្រាបាយសម្រាប់អំបិលខ្នុរក៏ប្រើចុងស្លាបព្រាបាយដែរសម្រាប់ស្ករត្នោតវិញបងប្អូនឬស្ករក្រហមនេះគឺនាងខ្ញុំប្រើ1ស្លាបព្រាបាយកន្លះប៉ុន្តែឥឡូវនេះគឺនាងខ្ញុំដាក់តែ1ស្លាបព្រាបាយសិនណាបងប្អូនដើម្បីងាយស្រួលក្នុងការកូរច្របល់ស្កររបស់យើងនឹងឲ្យឆាប់រលាយជាមួយនឹងគ្រឿងផ្សំហើយមួយទៀតគឺងាយស្រួលក្នុងការបន្ថែមបន្ថយជាមួយនឹងស្កររបស់យើងបងប្អូន
ចានៅពេលដែលនាងខ្ញុំកូរស្កររបស់យើងឲ្យរលាយជាមួយនឹងគ្រឿងផ្សំហើយបងប្អូនគឺនាងខ្ញុំឃើញថានៅស្ទើរជាមួយនឹងរសជាតិផ្អែមណាដូច្នេះហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងស្ករកន្លះស្លាបព្រាបាយបន្ថែមទៀតណាចាបន្ថែមរួចហើយយើងធ្វើការកូរច្របល់ឲ្យរលាយសព្វចូលគ្នាមកជាការស្រេចណាបងប្អូនគ្រឿងផ្សំរបស់យើងរលាយចូលគ្នាបានល្អហើយបងប្អូនចានេះគឺនាងខ្ញុំបន្ថែមជាមួយនឹងខ្ទឹមសខ្ទឹមក្រហមរបស់យើងនឹងគឺជាការស្រេចតែម្ដងសម្រាប់ទឹកគ្រឿងផ្សំរបស់យើងនេះចាបន្ទាប់ពីត្រៀមគ្រឿងផ្សំរួចរាល់អស់ហើយគឺនាងខ្ញុំចាប់ផ្ដើមរៀបចំញាំហ្នឹងណាបងប្អូនចាដោយដាក់ស្វាយនិងការ៉ុតរបស់យើងនឹងចូលទាំងអស់តែម្ដងចាបន្តមកទៀតគឺយើងដាក់បន្ថែមជាមួយនឹងសាច់ជ្រូកជាមួយនឹងស្បែកជ្រូករបស់យើងហ្នឹងបងប្អូនគឺយើងដាក់ចូលទាំងអស់ជាមួយគ្នាតែម្ដងណាចានៅជាមួយនឹងគ្រឿងផ្សំមួយទៀតដែលមានក្លិនឈ្ងុយរសជាតិឆ្ងាញ់នោះគឺត្រីឆ្អើរចាអញ្ចឹងនាងខ្ញុំបន្ថែមត្រីឆ្អើរដាក់ចូលក្នុងញាំជាមួយគ្នាណាបងប្អូនជាមួយនឹងម្ទេសផងដែរចាបន្តមកទៀតនោះគឺទឹកគ្រឿងផ្សំរបស់យើងដែលយើងបានលាយអំបាញ់មិញនេះបងប្អូនចាគឺនាងខ្ញុំចាក់ទឹកគ្រឿងផ្សំរបស់យើងដែលបានលាយទុកនេះគឺយើងដាក់ចូលទាំងអស់តែម្ដងចារួចហើយយើងធ្វើការច្របល់ញាំរបស់យើងនឹងឲ្យចូលជាតិគ្នាបានល្អចានៅពេលដែលញាំរបស់យើងនឹងគឺចូលជាតិជាមួយនឹងទឹកគ្រឿងផ្សំជាមួយនឹងគ្រឿងផ្សំផ្សេងឆ្ងាញ់ហើយបងប្អូនទើបនាងខ្ញុំបន្ថែមជាមួយនឹងជីចានាងខ្ញុំធ្វើការបន្ថែមជីក្រោយគេនេះគឺដើម្បីឲ្យជីរបស់យើងនឹងគឺនៅស្រស់ល្អចាហើយក្លិនឈ្ងុយឆ្ងាញ់ទៀតផងចាឥឡូវនេះយើងធ្វើការច្របល់ញាំរបស់យើងនេះដើម្បីយកក្លិនឈ្ងុយឆ្ងាញ់ពីជីសិនណាបងប្អូនចាបន្តមកទៀតណាបងប្អូនគឺនាងខ្ញុំបន្ថែមជាមួយនឹងកំពឹសលីងរបស់យើងនឹងចានេះទំនងឆ្ងាញ់ណាបងប្អូនហើយចាសម្រាប់កំពឹសលីងនេះដែរគឺនាងខ្ញុំធ្វើការបន្ថែមក្រោយគេបងប្អូនចាដើម្បីឲ្យសាច់កំពឹសរបស់យើងនឹងគឺនៅស្រួយឆ្ងាញ់ណាចាគ្រាន់តែឃើញក៏គួរឲ្យចង់ញ៉ាំដែរមែនទេបងប្អូនចាបន្ទាប់ពីបន្ថែមកំពឹសហើយច្របល់ឲ្យចូលជាតិគ្នាបន្តិចហើយបងប្អូនចាចុងក្រោយបង្អស់គឺបន្ថែមជាមួយនឹងក្លិនឈ្ងុយបងប្អូនពីសណ្តែកដីលីងរបស់យើងចាប្រសិនបើយើងធ្វើញាំហើយយើងញ៉ាំភ្លាមបងប្អូនគឺយើងអាចដាក់សណ្តែកដីចូលលាយជាមួយគ្នាក៏បានដែរចាប៉ុន្តែប្រសិនបើយើងមិនទាន់ញ៉ាំភ្លាមទេសម្រាប់សណ្តែកដីនេះដែរគឺយើងសម្រាប់បន្ថែមនៅពេលដែលយើងដួសដាក់ចានពេលញ៉ាំក៏បានដែរបងប្អូនចាឥឡូវនេះខ្ញុំស្វាយត្រីឆ្អើរនិងកំពឹសលីងរបស់នាងខ្ញុំរួចរាល់ហើយបងប្អូនចាសូមអញ្ជើញមកញ៉ាំជាមួយនាងខ្ញុំទាំងអស់គ្នាណាឬក៏បងប្អូនអាចធ្វើញ៉ាំជួបជុំគ្រួសារក៏បានដែរចាឆ្ងាញ់មានទាំងរសជាតិជូរប្រៃផ្អែមឆ្ងាញ់ពីសាច់ជ្រូកច្របពីស្បែកស្រួយឆ្ងាញ់ពីកំពឹសចានិងក្លិនឈ្ងុយពីសណ្តែកដីលីងទៀតផងណាតាមហើយប្រកាសតែចង់ញ៉ាំទៀតជាមិនខានទេចាប្រសិនបើបងប្អូនពេញចិត្តនៅវីដេអូរបស់នាងខ្ញុំសូមជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងចាហើយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ